សូមគោរពជម្រាបសួរដល់បងប្អូននិងម៉ួយម៉ួយទាំងអស់គ្នាសូមស្វាគមន៍មកកាន់ហាងលក់ទូរស័ព្ទម៉ុចរដ្ឋាអញ្ចឹងនេះបងប្អូនបានឃើញនៅវីដេអូទី1និងវីដេអូទី2គឺខ្ញុំបានបង្ហាញទៅលើ Oppo Model A5X និង Oppo Model A5 ដោយសារតែ stock ជើងនេះគឺយើងចូលច្រើនទាំង Oppo ទាំង Vivo ក្បែរ100ដែរអញ្ចឹងយើងក៏ធ្វើនៅ promotion ដ៏ល្អមួយចែកជូនដល់បងប្អូននិងម៉ួយម៉ួយទាំងអស់គ្នាសម្រាប់ខែ10នេះផងដែរអញ្ចឹងនៅក្នុងវីដេអូនេះជាវីដេអូទី3ខ្ញុំសូមធ្វើ promotion បង្ហាញជូនដល់ម៉ួយម៉ួយទាំងអស់គ្នាទៅលើទូរស័ព្ទ Vivo Model Y04 ចំពោះ Vivo Model Y04 នេះមានពីរតម្លៃមួយមួយគ្នាមានតម្លៃ99ដុល្លារនិងតម្លៃ119ដុល្លារចំពោះ Vivo ដែលមានតម្លៃ99ដុល្លារមាន RAM រហូតដល់ 8GB និង storage រហូតដល់ 64GB ចំណែកឯតម្លៃ119ដុល្លារវិញមាន RAM 8GB ដូចគ្នានិងមាន storage រហូតដល់ 128GB ចំពោះទូរស័ព្ទ model នេះមានថ្មរហូតដល់5500 mAh និងមានមុខងារ IP64 ដែលជាមុខងារការពារធូលីនិងសំណើមបានល្អខ្លាំងមែនទែនកាដូទី1បងប្អូនទទួលបាននូវកាស Bluetooth ដែលមានតម្លៃ15ដុល្លារហើយបងប្អូនទាំងអស់គ្នាក៏អាចប្ដូរជា Power Bank បានដែរដែលមានតម្លៃ15ដុល្លារដូចគ្នាអញ្ចឹងពីរមុខនេះបងប្អូនអាចរើសបានមួយបងប្អូនយកមួយណាក៏បានដែរហើយបើសិនជាបងប្អូនពេញចិត្តនៅ speaker Bluetooth គឺយើងខ្ញុំមាននៅ speaker ដែលមាន microphone ពីរគ្រាប់សម្រាប់ឲ្យកូនតូចៗរបស់បងៗទាំងអស់គ្នាច្រៀងលេងយ៉ាងសប្បាយរីករាយដូច្នេះកាដូ3មុខនេះបងប្អូនទាំងអស់គ្នាអាចរើសយកបានមួយបងប្អូនយកជា speaker ក៏បានយកជា power bank ក៏បានឬក៏យកជាកាស Bluetooth ក៏បានដែរកាដូទី2បងប្អូនទទួលបាននូវជើងទម្រ inox ដ៏ស្រស់ស្អាតមួយនិងកាដូចុងក្រោយបងប្អូនទទួលបាននូវកាសខ្សែមួយខ្សែដែលជាកាដូពីខាងក្រុមហ៊ុន Vivo ផ្ទាល់អញ្ចឹងបើសិនមកបងប្អូននិងពូមីទាំងមួយមួយទាំងអស់គ្នាចាប់អារម្មណ៍ទៅលើ Vivo model នេះបងប្អូនអាច chat ចូលទៅកាន់ page ឬក៏ chat ចូលទៅកាន់ Telegram របស់ខ្ញុំបានផ្ទាល់បានជាចុងបញ្ចប់នៃវីដេអូយើងខ្ញុំសូមអរគុណសូមជូនពរដល់មួយមួយទាំងអស់គ្នារកស៊ីចម្រុងចម្រើនអរគុណច្រើន bye bye.